ចេះគាត់យក Fit 5 Pro 2គ្រឿងឯងបងណាគ្នាបងប្រុសបងប្រុសយក Fit 5ដែរតែយកពណ៌ អូបងស្រីយើង ពណ៌សពណ៌សពណ៌ស តមកស្រី តែថ្ងៃនេះលក់នាឡិកាសត អាហ្នឹងមានពីរពណ៌ប៉ុន្តែបងគាត់ចូលយកពណ៌សនេះ នេះនេះចេះចេះយក2គ្រឿង ហើយខ្សែ បងប្រុសយកមួយគ្រឿងដែរ Fit 5 Fit 5 Pro ពណ៌សបើខាងនោះបងប្រុសគាត់យក Fit 5ធម្មតា ដូច Number Pro Max ទៅបានឃើញមើលបាត់ហើយបាត់ក្នុងប្រអប់គេគេមានខ្សែខ្សែស្អែកទៅ ស្អាតដល់ស្អាត ទៅតារាល្បីទៅដល់នេះពណ៌សនេះអូយអូយអូនេះស highlight មួយពណ៌ silver តា ដូច10ពណ៌ Pro ដូចចឹងសនេះស្អាតទៀត ជ្រើសទេគេដាក់ចេះតា ហ្នឹងហ៎អត់ដឹងវង តែចាំពេលនេះគេ ទៀតអាច មិនណាក៏ស្អាតមួយមិនណាក៏ fake to fake នេះបងឲ្យកាសមួយទៀតហើយហ្មងតែកាសមួយទៀតហ៎បង មែនតា កាសម្ដងមិន unboxing នាឡិកាហើយឥឡូវយើងមកមើលកាសម្ដងកាសមកល្មមស្ដាប់បងប្អូនអត់នេះប៉ុណ្នេះយើងទិញក៏ខ្ទង់20 20ជាងគាត់ថា discount នៅមួយកាដូនេះចូល20ចូល40រៀលបាត់ហើយ ត នេះ ទៀត កាសពណ៌សកាសហូវខ្ញុំធ្លាប់អាស្ដាប់អា FreeBuds SE អានោះស្អាតលឺព្រោះណាអាចភ្ជាប់បានទាំង iPhone និង iOS អាទាំង iPhone ទាំង Android បាន iOS